សួស្តីអ្នកទាំងអស់គ្នា Galaxy Z Fold2 ទទួលបានការធ្វើបច្ចុប្បន្នភាព Android 11 One UI 3.0 ត្រឹមតែរយៈពេលមួយសប្តាហ៍បន្ទាប់ពីការចេញប្រព័ន្ធ Update One UI 3.0 លើដំណើរប្រតិបត្តិការ Android 11 សម្រាប់ Galaxy Z Fold2 គេឃើញមាននៅប្រទេសបារាំងនៅដើមសប្តាហ៍នេះប៉ុន្តែត្រូវបានកំណត់ទៅលើកម្មវិធីទូរស័ព្ទដៃរបស់ Samsung ហើយការធ្វើបច្ចុប្បន្នភាពនេះគេឃើញមាននៅប្រទេសបារាំង អារ៉ាប់សម្រាប់ LTE និងចក្រភពអង់គ្លេសនិង Swiss សម្រាប់ 5G ចំណែកឯម្ចាស់ទូរស័ព្ទដៃ Galaxy Fold នៅក្នុងប្រទេសទាំងនោះទទួលបានការធ្វើបច្ចុប្បន្នភាពទៅលើ Android 11ដោយចូលទៅកម្មវិធីនៃទូរស័ព្ទដៃហើយជ្រើសរើសការធ្វើបច្ចុប្បន្នភាពបន្ទាប់ពី Update ដែលទទួលបានលក្ខណៈពិសេសអំពីប្រព័ន្ធប្រតិបត្តិការ Android 11នោះគឺផ្នែកសន្ទនានៅក្នុងផ្នែកជួនដំណឹងនិងធាតុ graphic ថ្មីៗដែលរួមជាមួយនឹងភាពទាក់ទាញធ្វើឲ្យប្រសើរឡើងនៅកម្មវិធីនៃក្រុមហ៊ុន Samsung និងលក្ខណៈពិសេសជាច្រើនទៀតរបស់ One UI 3.0 អ្វីដែលគួរឲ្យកត់សម្គាល់នោះគឺទីផ្សារមួយចំនួនប្រហែលជាមិនមាននៅប្រព័ន្ធប្រតិបត្តិការ Android 11 និង One UI 3.0 នៅមុនខែកុម្ភៈនោះទេប្រសិនបើមិនមានចេញជាផ្លូវការរបស់ក្រុមហ៊ុន Samsung តែអ្នកអាចស្វែងរកការបង្ហាញចេញជាផ្លូវការនេះបាននៅផ្នែកជួនដំណឹងនៃកម្មវិធី Samsung Member នៅក្នុង Galaxy Fold របស់លោកអ្នកផ្ទាល់ផងដែរពីខ្ញុំបាទឌីម៉ង់ពី CFU E-Sports League Cambodia